មេដឹកនាំនៃរដ្ឋជាសមាជិកអាស៊ានថ្កោលទោខ្លាំងចំពោះអំពើហិង្សានិងការវាយប្រហារលើជនស៊ីវិលនៅមីយ៉ាន់ម៉ាមេដឹកនាំនៃរដ្ឋសមាជិកអាស៊ានបានថ្កោលទោយ៉ាងខ្លាំងចំពោះអំពើហិង្សានិងការវាយប្រហារលើជនស៊ីវិលនៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយបន្តផ្ទាល់ទៅលើរបបយោធាដែលកំពុងកាន់អំណាចខណៈប្រធានអាស៊ានគឺឥណ្ឌូនេស៊ីបានលើកឡើងនៅក្នុងកិច្ចប្រជុំកំពូលមួយកាលពីថ្ងៃអង្គារទី5ខែកញ្ញាថាមានការរីកចម្រើនតិចតួច លើផែនការសន្តិភាពដែលបានព្រមព្រៀងគ្នានៅក្នុងសេចក្តីថ្លែងការណ៍19ចំណុចរបស់មេដឹកនាំអាស៊ានដែលមើលឃើញដោយសារព័ត៌មាន ISPE មេដឹកនាំនៃរដ្ឋសមាជិកបានជំរុញឲ្យកងកម្លាំងប្រដាប់អាវុធមីយ៉ាន់ម៉ាជាពិសេសភេកីពែព័ន្ធទាំងអស់ក្នុងប្រទេសមីយ៉ាន់ម៉ាកាត់បន្ថយអំពើហិង្សានិងបញ្ឈប់ការវាយប្រហារជុំដៅលឺជនស៊ីវិលផ្ទះសំបែងនិងកន្លែងសាធារណៈដូចជាសាលារៀនមន្ទីរពេទ្យទីផ្សារលើពីនោះ មានដំណំក៏បានតកល់ទូយ៉ាងខ្លាំងចំពោះការនៅបន្តអំពើហិង្សានៅក្នុងប្រទេសដែលបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ជនស៊ីវិលក្រមសិទ្ធិមនុស្សបានចាត់ប្រកាសរបបយោធាពីការវាយប្រហារតាមផ្លូវអាកាសលើបន្ទាយរបស់ក្រុមប្រឆាំងនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលការប៉ុនប៉ងការទូតដើម្បីដោះស្រាយវិបត្តិមានផ្លែផ្កានោះទេដោយរបបយោធាមិនអើពើនឹងផែនការសន្តិភាព5ចំណុចដែលបានប្រមព្រៀងជាមួយនឹងសមាជិកអាស៊ានកាលពី2ឆ្នាំមុនក៏ដូចជាការរីគុណពីអន្តរជាតិ នឹងបដិសេធមិនចូលរួមជាមួយនឹងគូប្រជែងសេចក្តីថ្លែងការណ៍ព្រៀងមុនដែលបានមើលឃើញដោយ ASEAN ចេញដោយប្រទេសឥណ្ឌូនេស៊ីនឹងមានការចូលរួមពីសមាជិកទាំងអស់បានលើកឡើងជំវិញកិច្ចប្រជុំដល់លំដាប់មួយចំនួនរវាងរដ្ឋមន្ត្រីការបរទេសនឹងបានបង្ហាញពីកង្វះការយល់ស្របនៅក្នុងតំបន់ដែលមានសមាជិក10ប្រទេសស្ដីពីការដោះស្រាយជាមួយរបបយោធាដែលមិនដឹកនាំនៅតែត្រូវបានហាមឃាត់ នឹងមិនអើចូលរួមកិច្ចប្រជុំជាន់ខ្ពស់អាស៊ានប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូបានជំរុញឲ្យមាននាការរួបរวมនិងកិច្ចសហប្រតិបត្តិការដើម្បីសន្តិភាពនិងវិបុលភាពនៅក្នុងតំបន់ប៉ុន្តែអ្នកការទូតកម្ពុជារបស់លោកបានលើកឡើងថាដំណើរការសន្តិភាពបានយល់ព្រមជាមួយនឹងរបបយោធាដើម្បីបញ្ចប់អំពើហិង្សានៅតែជាប់គាំងរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ី លោកស្រី Oretno Masudi បានប្រាប់អ្នកយកព័ត៌មានថាការសណិដ្ឋានគឺគ្មានការរីកចម្រើនគួរឲកត់សម្គាល់ក្នុងការអនុវត្តកិច្ចប្រឹងប្រែងជាអត្តចញ្ញាណទាំង5ចំណុចនោះទេ។លោកស្រីក៏បានបញ្ជាក់ផងដែរថាប្រទេសហ្វីលីពីននឹងធ្វើជាប្រធានអាស៊ានជំនួសប្រទេសមីយ៉ាន់ម៉ានៅឆ្នាំ2026បន្ទាប់ពីប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos <San> Jr. បានបានអះអាងថាទីក្រុងម៉ានីលបានត្រៀមខ្លួនរួចជាស្រេច ដើម្បីការដំណែងចំនួនទីក្រុងនៃពីដោដែលកំពុងញញុំញីដោយបញ្ហាដោយមានគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសជាសមាជិកវិបត្តិនៅមីយ៉ាន់ម៉ាកំពុងធ្វើឲ្យអាស៊ានប្រេះឆាចំពោះការដោះស្រាយឥណ្ឌូនេស៊ីបានត្រូវបានគេຈັດតុកថាជាបងធម៌អាស៊ានបន្តគោលជំហរជំរុញការអនុវត្តកិច្ចប្រឹងប្រែងជាអត្តចញ្ញាណទាំង5ចំណុចជាគោលសម្រាប់ដោះស្រាយវិបត្តិមីយ៉ាន់ម៉ា ហើយបន្តមិនហើយមានដឹកនាំរបបយោធាចូលតក់ចចាប៉ុន្តែសមាជិកដតីទៀតគឺប្រទេសថៃបានព្យាយាមចូលរួមជាមួយរបបយោធាម៉ាឡេស៊ីបានអព្ភនិយោដល់បੰដារដ្ឋជាសមាជិកអាស៊ានដាក់វិធានការខ្លាំងប្រឆាំងនឹងឧត្តមសេនីដែលកំពុងកម្មការណំណាច់របស់ប្រទេសមីយ៉ាន់ម៉ាក្រុងកូឡាឡាំពួរបានអាងថាឧបសគ្ដដែលរបបស្ឹកបង្កើតបានរៀបរៀងផែនការសន្តិភាពសម្រាប់ប្រទេស ដល់ហេតុហួដោយចំនួនមួយនេះយ៉ាងណាប្រមុខមេដឹកនាំកម្ពុជាថ្មីជំរុញឲ្យមាននាការសន្តិភាពក្នុងនៃស្ថាប័នាដើម្បីដោះស្រាយវិបត្តិចាក់ស្រេះមួយនេះគូបញ្ជាក់ថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬអាស៊ានបានជួបប្រជុំគ្នានៅរដ្ឋធានីហ្សាការតារបស់ប្រទេសឥណ្ឌូនេស៊ីដើម្បីស្វែងរកសំឡេងឯកភាពគ្នាលើវិបត្តិដែលចាក់ស្រេះនៅប្រទេសមីយ៉ាន់ម៉ាគណៈរងការិយគុនជាយូណាមុកហើយចំពោះចំណាត់ការរបស់ប្លុកដើម្បីដោះស្រាយបញ្ហាយ៉ាងណា ការកិច្ចប្រជុំកំពូលលើកទី43នេះអាស៊ានមានចំណាត់ការអ្វីថ្មីដើម្បីជាบาลដំ bau នេះដែរឬទេយើងមានតែរង់ចាំមើលទាំងអស់គ្នា